ជីវិតប្រហែលជាមានតែម្ដងការចាំចោលឲ្យបែរនឹងរងការឈឺចាប់មានអារម្មណ៍កប់ទុកជាច្រើនដែលរូបបងចង់ប្រាប់ចង់ឲ្យមកស្ដាប់វិញមួយជីវិតបងគឺមុនតែងតែលំលងខ្លួនឯងរាល់ថ្ងៃមិនទទួលស្នេហាថ្មីក្រៅពីវរមិនមនុស្សពីរនាក់បែកគ្នាហើយមិនដេកឡើយមិនទាន់អស់ចិត្តស្រមកស្នេហ៍អតីតសួរថាពេលក៏ឡងមកធ្លាប់នឹកបងម្ដងដែរទេចង់តែបងគឺនឹកមានមេគ្រប់វេលាខំជាយឺមប្រាប់ខ្លួនឯងថាពួកយើងបែកគ្នាតែបញ្ជាគួរក្បាលមិនបានមនុស្សបែកគ្នាអាចមានវេលាជួបវិញទេបើបែកដូចគឺនៅតែស្នេហ៍ភ្លេងមិនបានមានវិធីណាធ្វើឲ្យបងនឹកដល់យ៉ាងរឿងប៉ុន្មានហេតុអ្វីអូនភ្លេចញីមិនឡើយពិតក្នុងមួយជីវិតប្រហែលជាមានតែម្ដងការចាំចងឲ្យបែរដងរងការឈឺចាប់មានអារម្មណ៍កប់ទុកជាច្រើនដែលរូបបងចង់ប្រាប់ចង់ឲ្យមកស្ដាប់វិញមួយជីវិតបងងងងតែតែលំលងខ្លួនឯងរាល់ថ្ងៃមិនទទួលស្នេហាថ្មីក្រៅពីវរមិនមនុស្សពីរនាក់បែកគ្នាហើយមិនដេកឡើយមិនទាន់អស់ចិត្តស្រមកស្នេហ៍អតីតសួរថាពេលក៏ឡងមកធ្លាប់នឹកបងម្ដងដែរទេចំណែកបងគឺនឹកមានមេគ្រប់វេលាហមជីជីប្រាប់ខ្លួនឯងថាពួកយើងបែកគ្នាតែបញ្ជាគួរក្បាលមិនបានមនុស្សបែកគ្នាអាចមានវេលាជួបវិញទេបើបេះដូងគឺនៅតែស្នេហ៍ភ្លេងមិនបានវិធីណាធ្វើឲ្យបងភ្លេចកលិយានរឿងប៉ុន្មានហេតុអ្វីអូនភ្លេចនីម្លេះពេលក៏ឡងមកធ្លាប់នឹកបងម្ដងដែរទេចំណែកបងគឺនឹកមានមេគ្រប់វេលាខំជាយឺមប្រាប់ខ្លួនឯងថាពួកយើងបែកគ្នាតែបញ្ជាគួរក្បាលមិនបានមនុស្សបែកគ្នាអាចមានតែស្នេហ៍ភ្លេចមិនបានមានវិធីណាធ្វើឲ្យបងភ្លេចកលយ៉ាងរឿងប៉ុន្មានហេតុអ្វីអូនភ្លេចញីម្លេះមានវិធីណាធ្វើឲ្យបងភ្លេចកលយ៉ាងរឿងប៉ុន្មានហេតុអ្វីអូនភ្លេចអរគុណច្រើន